បាទសូមជម្រាបសួរខ្ញុំបាទសូមណែនាំអតីតជននៅផ្ទះថ្មី4ល្វែងទឹកនឹងសំរួចហើយចម្ពោះឯផ្ទះគឺដំឡៃពិសេសនៅតំបន់ជិតនឹងរងងងមូលលកតាក្រមងយស្ថិតនៅខណ្ឌកំបោរិទ្ធនីភ្នំពេញ បាទហើយដែលទីតាំងផ្ទះលវេសម្រាប់លក់គឺស្ថិតនៅភូមិត្រពាំងអរិយសង្កាត់អោឡាប កាន់កម្ពុជារាជធានីភ្នំពេញហើយដោយអតិជុនបានឃើញអញ្ចឹងទីតាំងនៃផ្ទះលវេងសម្រាប់លក់យើងគឺជុំវិញតាដោចផ្ទះប្រជាជនមិនថានឹងបរិយមិនថានឹងឃ្លាំងមិនថានឹងរោងចក្រនោះទេហើយបើយើងនិយាយអំពីផ្លូវនៅមុខផ្ទះលវេងសម្រាប់លក់យើងនេះវិញគឺផ្លូវទំហំ8ម៉ែត្រហើយផ្លូវគឺចែងចោលមិនតាល់នោះទេតែនេះគឺខ្ញុំថតអំពីចំណុចស៊ូម ផ្លូវជាតិលេខ42ហើយយើងចុះមកពីផ្លូវជាតិលេខ42ហ្នឹងមកដល់ទីតាំងនៃផ្ទះលក់គឺចម្ងាយតែ150ម៉ែត្រតែបំណះហើយចំពោះសំណងនៃផ្ទះគឺទៅសាងសង់រួចថ្មីថ្មីតែម្ដងហើយចំពោះនៅខាងក្រោយផ្ទះលក់ក៏មានផ្ទះប្រជាជនគាត់រស់នៅពេញផងដែរហើយចំពោះឲ្យផ្លូវនេះដូចអតីតជនបានឃើញចឹងដោយសារសំណងនៃផ្ទះទៅសាងសង់រួចចឹងផ្លូវវាមានសម្រាមដែលសេះស អំពីការសំណល់នៃការសាងសង់ផ្ទះហើយចំពោះឯផ្ទះយើងគឺបាយមុខទទឹងខាង length ហើយចំពោះទំហំនៃផ្ទះគឺមានទំហំតន្ទឹង4ម៉ែត្រ2គុណនឹងបណ្ដោយ14ម៉ែត្រហើយចំពោះទំហំនៃដីគឺមានទំហំ4ម៉ែត្រ2គុណនឹងបណ្ដោយ20ម៉ែត្រសល់ខាងមុខ4ម៉ែត្រនិងសល់ខាងក្រោយ1ម៉ែត្រកន្លះហើយបើយើងនិយាយអំពី មកផ្កាវិញគឺក្រាលឥតកសាយមកស្អាតហើយទល់មុខនិងការសាងសង់ផ្សានេះគឺគេកំពុងតែរៀបចំសាងសង់ផ្សាទល់មុខនិងផ្កាលក់នឹងតែម្ដងបាទហើយបន្តមកទៀតយើងមកដល់នៅខាងក្នុងផ្ទះចំពោះខាងក្នុងផ្ទះយើងដបងឡាយគឺយើងចូលដល់នៅបន្ទប់ទទួលភ្ញៀវហើយចំពោះឲ្យផ្ទះយើងគឺមានកំពួរមជ្ឈមណ្ឌលកន្លះផងដែរ បាទហើយបន្តមកទៀតខ្ញុំសូមនាំបារម្ភទេជជនទៅមើលខាងក្រៅនៃផ្ទះវិញខាងក្រៅនៃផ្ទះដែលទេជជនបានឃើញចឹងយើងឃើញចੰដាឡើងទៅជាន់ឡៅតឿដល់ជាន់ទី1បន្តមកយើងឃើញមិនទប់ទឹកហើយចម្ពោះបន្ទប់ទឹកនៃជាន់ផ្ទាល់ដីហ្នឹងគឺមានសភាពធំទូលាយតែម្ដងហើយចម្ពោះឲ្យជាន់ឡៅតឿគឺមានពីរបន្ទប់គេងពីរបន្ទប់ទឹកហើយចម្ពោះឲ្យជាន់ទី1ក៏ដូចគ្នាផងដែរមានពីរបន្ទប់គេងនិងពីរបន្ទប់ទឹកហើយនេះគឺជាផ្ទះបាយនៃជាន់ផ្ទាល់ ហើយចំពោះប្រព័ន្ធទឹកប្រព័ន្ធភ្លើងគឺម្ចាស់ផ្ទះគាត់រៀបចំមកស្អាតតែម្ដង ក៏ពីសវត្ថិភាពជាចម្បងបាទហើយបន្តមកទៀតយើងមកមើល space នៅនៅស ਾਲ ខាងក្រោយនៃផ្ទះគឺនៅស ਾਲ 1ម៉ែត្រកន្លះទៀតហើយឲ្យដូចយើងបានបច្ច័យតិជូនមុននឹងមកអញ្ចឹងគឺមានប្រព័ន្ធលូបង្ហូរទឹកហើយមានប្រព័ន្ធភ្លើងឲ្យអស់ហើយហើយនេះក៏ជាអតិធិភាពនៃជញ្ជាំងខាងក្រោយនៃផ្ទះផងដែរអញ្ចឹងហើយផ្ទះយើងគឺដូចអតិជនបានឃើញអញ្ចឹងគឺសាងសង់ថ្មីហើយក ட ៅកដៅតែម្ដង បាទហើយបន្តមកទៀតខ្ញុំសូមនាំអារម្មណ៍ទៅជួនឡាវទឿចំពោះជួនឡាវទឿមានពីរបន្ទប់គេងពីរបន្ទប់ទឹកហើយនេះគឺជាបន្ទប់ទី1នៃជួនឡាវទឿដែលមានកញ្ចក់ដែលយើងអាចមើលឃើញមុខផ្ទះហើយចំពោះឯប្រព័ន្ធភ្លើងនៃបន្ទប់ ជា جوان នីមួយនីមួយគឺម្ចាស់ផ្ទះគាត់បានរៀបចំធ្វើប្រព័ន្ធមានកុងតាក់មានអីត្រឹមត្រូវដើម្បីយើងខនត្រូលទៅលើ جوان បតល័យទៅលើ جوان ឡាវទឿនិង جوان ទី1ដើម្បីការពារសុវត្ថិភាពផងដែរហើយនេះគឺជាបន្ទប់ទី2នៃ جوان ទី1ហើយចំពោះបន្ទប់នីមួយនីមួយដូចខ្ញុំបញ្ជាក់អតិជនអញ្ចឹងគឺមានបន្ទប់ទឹកនៅខាងក្នុងទាំងអស់តែម្ដង បាទបន្ទាប់មកទៀតខ្ញុំសូមនាំអារម្មណ៍អតិជុនឡើងទៅជាន់ទី1ហើយចំពោះចម្ដားឡើងនៃជាន់ទី1ដែលអតិជុនបានឃើញអញ្ចឹងគឺមានភាពគាត់ធ្វើមកអញ្ចឹងហើយស្រួលឡើងអត់ប្របាក់ឡើងទេយិរុមជាងដែលគាត់ហៅមកធ្វើផ្ទះនេះខ្ញុំទទួលស្គាល់ថាចម្ដားស្រួលឡើងស្រួលចុះបាទហើយនេះគឺជាបន្ទប់ទី2នៃជាន់ទី1យើងមើលបន្ទប់ទូចសិនបន្ទប់សមាជិកគ្រួសារបន្ទាប់មកចាំយើងទៅមើលបន្ទប់នៃបន្ទប់ អមេរិករសាជាន់ទី1វិញហើយចម្ពោះបន្ទប់បន្ទប់អមេរិករសានេះដោយអតិថិជនបានឃើញចឹងគឺធំមែនតើបន្ទប់ជាន់ទី1នេះហើយមានបន្ទប់ទឹកនៅខាងក្នុងក៏បន្ទប់ទឹកធំផងដែរហើយចម្ពោះបន្ទប់ទាំងអស់នៃផ្ទះនេះវិញគឺមានតែបន្ទប់នៃជាន់ទី1នេះទេខ្ញុំបញ្ជាក់ឲ្យគឺមានធំហើយមាន យកមកផ្ទះទៀតហើយចំពោះឲ្យយកមកផ្ទះនេះគឺទំហំវាបាន1ម៉ែត្រសម្រាប់ការស ਾਲ スペនៅក្នុងយកមកផ្ទះនេះហើយដោយអតិជនបានឃើញចឹងចំពោះអតិថិជននៅខាងមុខនៃផ្ទះគឺមានផ្ទះប្រជាជនហើយនឹងមានគម្រោងគេធ្វើផ្សារទល់មុខនិងទីតាំងផ្ទះលវែងសង់ថ្មីសម្រាប់លក់នេះផងដែរ ហើយចំពោះយោមកផ្ទះនេះយើងអាចឆ្នៃដាំជាផ្កាឬក៏យើងដាក់ជាតុកកាហ្វេឲ្យញ៉ាំកាហ្វេប្រឡំឡើងអីអាហ្នឹងវាស៊ីសងទៅលើការឆ្នៃរបស់អតីតជនតែប៉ុណ្ណោះបាទបើយើងនិយាយអំពីប្រភេទប្លង់នៃផ្ទះលេវសម្រាប់លោកនេះវិញគឺជាប្រភេទប្លង់រឹង100%តែម្ដងហើយទំហំនៅក្នុងប្លង់រឹងគឺមានទំហំ84ម៉ែត្រការ៉េ បាទហើយខ្ញុំបញ្ជាក់អតិជនឡើងវិញម្ដងទៀតផ្ទះយើងគឺជាប់នឹងផ្លូវទំហំ8ម៉ែត្រផ្លូវចង្អុលមិនតល់ហើយទំហំនៃផ្ទះគឺមានទំហំ4ម៉ែត្រ2គន់នឹងបណ្ដោយ14ម៉ែត្រហើយទំហំនៃដីគឺមានទំហំ4ម៉ែត្រ2គន់នឹងបណ្ដោយ20ម៉ែត្រហើយស ਾਲ ខាងមុខផ្ទះ4ម៉ែត្រស ਾਲ ខាងក្រោយផ្ទះ1ម៉ែត្រកន្លះហើយចំពោះឲ្យផ្ទះយើងមានកម្ពស់1ជាន់កន្លះមាន4បន្ទប់គេងមាន5បន្ទប់ទឹក ហើយបើយើងនិយាយអំពីតម្លៃទីផ្សារនៅតំបន់ជិតនឹងរងមូលលកតាក្រមងុយវិញផ្ទះនេះគឺជាគាត់លក់តម្លៃល្អមែនតែនព្រោះគាត់ត្រូវការបង្វលលុយវិញផងដែរហើយនេះគឺជាទិដ្ឋភាពដែលខ្ញុំថតអំពីខាងក្រោយនៃផ្ទះខាងក្រោយនៃផ្ទះដោយអតិថិជនបានឃើញចឹងយើងឃើញរងមូលលកតាក្រមងុយយើងឃើញផ្សារ42ក្រមងុយចឹងមានន័យថាបើយើងគិតពីទីតាំងនៃផ្ទះឡើងទៅដល់រងមូលលកតាក្រមងុយគឺចម្ងាយតែ300ម៉ែត្រតែប៉ុណ្ណោះហើយយើង ចុះពីផ្លូវជាតិលេខ42គឺចម្ងាយ 150m ទល់មុខនឹងផ្សារក្រមងុយ42បាទហើយនេះគឺជាទឹកធាតុដែលខ្ញុំថតពីខាងមុខ ប <mí> ាញ់ទៅខាងក្រោយនៃផ្ទះវិញចំពោះទតធិបខាងមុខបាញ់ទៅខាងក្រោយនៃផ្ទះដែលទេជនបានឃើញចឹងយើងឃើញផ្សារទូលៀបយើងឃើញសាលាសង្កាត់អោឡាវហើយយើងឃើញសាលាសង្កាត់ស្នោហើយបើយើងកាត់ពីទីតាំងនៃផ្ទះឡើងទៅដល់សាលាសង្កាត់អោឡាវគឺចំងាយ2គីឡូហើយបើយើងកាត់ពីទីតាំងនៃផ្ទះឡើងទៅដល់ផ្សារទូលៀបគឺចំងាយ800ម៉ែហើយបើយើងកាត់ពីទីតាំងនៃផ្ទះឡើងទៅដល់សាលាសង្កាត់ស្នោគឺចំងាយតែ1គីឡូតែប៉ុណ្ណោះ បាទហើយបន្តមកទៀតខ្ញុំសូមនមរអាមតិជនមើលពីលើផានទីតែម្ដងចំណុចដើរពណ៌កំហំរូបផ្ទះខ្ញុំដាក់ថាផ្ទះលវ៉ែងលក់នោះគឺជាទីតាំងនៃផ្ទះលវ៉ែងទៅនឹងសង់ថ្មីលក់នឹងហើយហើយក៏ខ្ញុំបញ្ជាក់តិជនឡើងវិញផងដែរចំងាយតែ300ម៉ែត្រតែបំណុះពីរងវងមូលលោកតាក្រំងុយចុះពីផ្លូវជាតិលេខ42គឺចំងាយ150ម៉ែត្រយើងគិតពីផ្សារ ទូលៀបមកដល់ទីតាំងនៃផ្ទះគឺចំណាយតែ800ម៉ែត្រកាត់ពីសាលា சங்க ាត់ស្នោគឺចំណាយតែ1គីឡូមកដល់ទីតាំងនៃផ្ទះហើយបើយើងកាត់ពីទីតាំងនៃផ្ទះទៅដល់សាលា சங்க ាត់ឪឡោកវិញគឺចំណាយតែ2គីឡូតែប៉ុណ្ណោះហើយ តត្តភាពនៅជុំវិញនីតិកម្មនៃប្រទេសដែលអធិជនបានឃើញចឹងគឺមានផ្ទះប្រជាជនមានបុរីមានក្លៀងមានទាំងរោងចក្រមានទាំងការប្រកបរបររបស៊ីចម្រុះតែម្ដងហើយបងយើងនិយាយអំពីដំណ ্লাই វិញគឺដំណ ্লাই ខ្ញុំហ៊ានធានាថាដំណ ্লাই គឺគាត់លក់ក្រមទីផ្សារដោយសារ armon នឹងយើងលក់យើងសត្វសត្វតែសិក្សាតម្លៃនៅជុំវិញនឹងអស់ហើយចំពោះតម្លៃនិងគុណភាពនៃសំណងអញ្ចឹងហើយស្នាក់តិជនដែលចង់បានដើះថ្មីអាចទំនាក់ទំនងមកក្រុមការងារយើងខ្ញុំបានដោយក្តីរីករាយបំផុតសូមអរគុណ